កំពុងអង្គុយមើលកញ្ចក់ឆ្ងល់រូបខ្លួនឯងនេះអានហើយយកទៅទេមិនទាន់ទៅមិនទាន់អស់ហើយឡើងមាត់លបងអស់ហើយទៅកាលហើយទៅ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 ទ